Around Thursday, brothers and sisters. អរុនសួស្តី Yes, we start our meeting with a prayer. Akitan. អញ្ចឹងមុនការជួបជុំរបស់យើងនឹងអធិដ្ឋានជាមុនសិន Lord, may you bless our meeting this morning. ព្រះសូរសូមព្រះអង្គប្រទានពរការជួបជុំរបស់យើងទាំងអស់គ្នានៅពេលព្រឹកមួយនេះ Lord, you attract our hearts so that we can come into you. ព្រះសូរសូមព្រះអង្គហៅដួងចិត្តយើងទាំងអស់គ្នាដូច្នេះហើយយើងទាំងអស់គ្នាអាចទៅចូលចិត្តព្រះអង្គ Lord, speak to us ព្រះសូរសូមព្រះអង្គ so មាន that ព្រះ we បន្ can ទូល know តាម your យើងទាំងអស់ heart. គ្នា Lord, may you cast away Satan and all the evil spirit to be far away from our meeting here. ព្រះសូរសូមព្រះអង្គបណ្ដេញរាល់រយៈសាតាំងនិងវិញ្ញាណអាក្រក់ផ្សេងៗឲ្យចេញឆ្ងាយពីការប្រជុំយើងទាំងអស់គ្នា Okay, so brothers and sisters, nice to see you this morning. And so, shall we start singing a hymn? So, do you have this song? Songs of Love. 90. តែសភៅអង់គ្លេសបទអង់គ្លេស Song of Love ទំព័រទី90 I hope that you can learn more English songs. អញ្ចឹងគាត់សង្ឃឹមថាយើងអាចរៀនពីជាងពីភាសាអង់គ្លេសបានច្រើនថែមទៀត Since at this moment our Khmer songs translation is not enough, so sometimes we sing some English songs. ដោយសារតែសភៅខ្មែរយើងបើប្រែទៅទៅខ្មែរសភៅខ្មែរយើងដោយសារតែបទចម្រៀងអត់ទៅគ្រប់អញ្ចឹងពេលខ្លះក៏យើងត្រូវច្រៀងភាសាអង់គ្លេសដែរ And so through singing the hymnal songs, English song, we can also learn more English. អញ្ចឹងយើងច្រៀងបទអង់គ្លេសយើងក៏អាចរៀនពីភាសាអង់គ្លេសបន្ថែមទៀតបានដែរ Okay, so this song is love getting deeper and deeper. So actually, it is in the Chinese hymnal, hymnal 9 and page 6. Chinese hymnal is hymnal 9 and page 6. អញ្ចឹងបទចម្រៀងហ្នឹងបើសិនជានៅក្នុងភាសាចិនវិញគឺនៅក្នុងសភៅបទចម្រៀងភាសាចិនសភៅទី9នៅចំពោះនៅទំព័រទី6 Can we sing the first stanza? តើយើងនឹងច្រៀងលេខ1សិន Enjoy your love romance and now what shall I feel? Our friendship is long and deep. You pray. No. You know. You hit me. I forget the word. Enjoy in your bosom of love and breathe in river your love. Sorry, we stuck in the sentence. Okay, it's okay. It's okay. Yes. Yeah. Shall we repeat once more? I hope that you can enjoy this song because this song tell us we'll build up a friendship with the Lord throughout our life. អញ្ចឹងគឺតោះយើងនឹងច្រៀងម្ដងទៀតដោយសារតែបទចម្រៀងហ្នឹងបាននិយាយថាយើងអ្នកគ្នាបង្កើតទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយនឹងព្រះជាម្ចាស់ Yes. And so all the happening in our life, throughout our life, is to lead us. We can build up a very good friendship with the Lord and fall in love with the Lord. ចាអញ្ចឹងគឺ
មាននឿជាច្រើនកើតក្នុងជីវិតរបស់យើងគ្នាតែនេះគឺជារឿងដែលនាំឲ្យយើងបានកើតដើម្បីឲ្យយើងមានទំនាក់ទំនងជិតស្និទ្ធជាមួយនឹងព្រះជាម្ចាស់បន្ថែមទៀត And shall we repeat once more for the first stanza, and then we have a short quiet moment before the Lord. អញ្ចឹងគឺយើងនឹងច្រៀងលេខ1ម្ដងទៀតបន្ទាប់ពីយើងច្រៀងហើយយើងអ្នកគ្នានឹងស្ងៀមស្ងាត់នៅខាងមុខព្រះជាម្ចាស់ I enjoy your love provide your and now what shall I fear? Our friendship is long and deep. You know how to tread your friend. When you kiss me, I forget the world. Enjoy in your bosom of love and breathe in river of love. Okay, so I started sharing. Can someone help me to have the next slide? Okay, so for this few weeks, we share more for the Psalms. So I'm not sure whether you keep the habit of reading one Psalm every day. អញ្ចឹងគឺប្រហែលអាទិត្យហ្នឹងគឺពួកគាត់ចែកចាយរបស់យើងគឺអំពីសភៅទំនុកដំណើរជាច្រើនហើយអញ្ចឹងតែគាត់អត់ដឹងថាយើងមានទម្លាប់យើងអានព្រះគម្ពីរទំនុកដំណើរមួយថ្ងៃមួយជួបគាត់អត់ដឹងទេ So Psalms is very important for us how to learn to fall in love with God. So through Psalms, we learn how to pray to the Lord and worship and praise Him. ចាអញ្ចឹងគឺសភៅទំនុកដំណើរហ្នឹងគឺពិតជាសំខាន់សម្រាប់យើងដោយសារតែសភៅទំនុកដំណើរនេះគឺបានបង្រៀនយើងឲ្យចេះអធិដ្ឋានទៅកាន់ព្រះអង្គចាឲ្យគេថាមានទំនាក់ទំនងស្រឡាញ់ព្រះអង្គបន្ថែមទៀតអញ្ចឹងទៅ And one of the very important figure in the Old Testament is David. ចាអញ្ចឹងគឺនៅក្នុងប្រព័ន្ធមេត្រីចាស់គឺបរិះសភៅដែលសំខាន់គេគឺ David លោក David And in the Old Testament, there are some figures are very important, say Abraham, Moses, but David is also very important. ចាអញ្ចឹងគឺនៅក្នុងប្រព័ន្ធមេត្រីចាស់ដូចជាលោកលោកតាអាប់រ៉ាហាមលោកម៉ូសេនិងលោកដាវីតស្ដេចដាវីត And through the life of these figures, we learn how to believe in the Lord and how to walk along with God. ចាអញ្ចឹងគឺបានបង្រៀនយើងឲ្យចេះដើរជាមួយនឹងព្រះអង្គចាចេះរស់នៅជាមួយនឹងព្រះអង្គ You know, David leave so many treasures to you and me, because out of the 150 Psalms, 73, at least 73 of the Psalms written by David. ចាអញ្ចឹងគឺលោក David បានសរសេរមក clear ដែលមានតម្លៃមកយើងច្រើនខ្លាំងមែនតើអញ្ចឹងគឺកណ្ដូលដង្កើងមានដូចជា150ចំពោះអញ្ចឹងប្រហែលជាពាក់កណ្ដាលកណ្ដូលដង្កើងគឺ73ចំពោះគឺលោក David បានសរសេរមកយើង Yeah, and you know, the Bible, there are few books are very connected with David's life. It's the Samuel first and the second Samuel related with David's life. ចាអញ្ចឹងគឺនៅក្នុងសភៅនៅក្នុងព្រះគម្ពីរដូចជាមានសភៅខ្លះដែលនិយាយអំពីដំណើរជីវិតរបស់លោកដាវីតស្ដេចដាវីតដូចជាសភៅសាមយូអែល1សាមយូអែល2 Maybe some of the sister you may not know so clear for David, but I hope that you can read more for David's life. ចាអញ្ចឹងគាត់ប្រហែលជាបងស្រីគាត់អត់ទៅយល់ច្បាស់ពីជីវិតរបស់លោកដាវីតតែគាត់ថាយើងនឹងអាចអានព្រះគម្ពីរបន្ថែមទៀតដើម្បីឲ្យយើងស្វែងយល់ពីស្ដេចដាវីតបន្ថែមទៀត
And throughout the life of David, in whatever situation, so he seeks God. He seeks to come into the Lord and draw near to the Lord. អញ្ចឹងគឺដំណើរជីវិតរបស់លោកស្ដេចដាវីតជាងគឺទោះបីមានរឿងអ្វីកើតឡើងក្នុងជីវិតគាត់ក៏ដោយក៏គាត់តែងតែចូលទៅកាន់ព្រះអង្គគាត់សម្លឹងមើលទៅកាន់ព្រះអង្គ And in the books of Acts, chapter 13, so David is described as a man after God's heart. So the book of Acts tell us that David, he is a man after God's heart. អញ្ចឹងគឺនៅក្នុងសភៅកិច្ចការចំពោះទី13បានពណ៌នាថាពណ៌នាអំពីមនុស្សដែលគប់ហត្ថរបស់ព្រះជាម្ចាស់ Okay, so in the past few weeks, we also gone through so the Psalm 27 and also the Psalm 23. អញ្ចឹងប្រហែលជាអាទិត្យមុនហ្នឹងគឺគាត់បានចែកដែលរួចហើយគឺដូចជាសភៅទំនោរដង្កើងចំពោះទី22និង23 Yeah, so there are so many psalms are written in different stages of David in his life. That means in the past history of David, so he has different parts of his history, and then each of his history is related with some of the psalms. អញ្ចឹងគឺប្រវត្តិរបស់លោកដាវីតអ្វីដែលបានកន្លងផុតទៅរបស់លោកដាវីតហ្នឹងគឺការរស់នៅរបស់គាត់ខ្លះៗហ្នឹងគឺបានភ្ជាប់ជាមួយនឹងទៅសភៅនឹងទំនោរដង្កើង For example, David, when he was young, he was a shepherd. អញ្ចឹងគឺលោកដាវីតពេលគាត់នៅក្មេងគឺគាត់ជាអ្នកគង្វាលជា Yeah, and then as a shepherd, he also writes so many psalms because as he shepherd the sheep, and then still he go to the somewhere in the rural area, and then he draw near to God, and then wrote down some of the psalms. អញ្ចឹងគឺស្ដេចដាវីតហ្នឹងនៅពេលដែលគាត់ជាអ្នកគង្វាលជាក៏គាត់បានសរសេរសភៅទំនោរដង្កើងឡើងដែរដូចគាត់ទៅកន្លែងណាដែលស្ងប់ស្ងាត់គាត់ចូលទៅកាន់ព្រះអង្គហើយគាត់បានសរសេរសភៅទំនោរដង្កើងមកដែរសរសេរមកខ្លះ And then for some days David served the king Saul. Served the king Saul, but he was after that he was jealous, envy. He was envied by Saul, and then he has to flee to escape from Saul. Okay, so David for some days he was in danger, and he has to escape from Saul. អញ្ចឹងគឺថ្ងៃមួយគឺលោកដាវីតគឺគាត់គ្រោះថ្នាក់ខ្លាំងមែនទែនគឺគាត់ត្រូវតែរត់ចេញពីស្ដេចសូល And then for some day he became the king for many years, and then he built up a tabernacle to worship God. អញ្ចឹងគឺលោកដាវីតបានរត់ចេញពីស្ដេចសូលហ្នឹងគឺច្រើនឆ្នាំខ្លាំងមែនទែនហើយក៏លោកដាវីតក៏បានបង្កើតព្រះពន្លាដើម្បីថ្វាយបង្គំព្រះអង្គដែរសម្រាប់ថ្វាយបង្គំព្រះអង្គ But and for some time he also fell, and then he met the rebellion of his son Absalom, as last time we shared. អញ្ចឹងគឺក៏គាត់ពេលមួយក៏គាត់នឹកកូនរបស់គាត់លោកអីគេឈ្មោះគេ Absalom. Okay, yes. And then after all, in his old days, he want to build up a temple and prepare the materials so to build up the temple because he wants God have a resting place. Okay, Can so you repeat that one more time? And in old David, when David was getting old, very old, he has a heart to build up a temple for the Lord. អញ្ចឹងគឺថ្ងៃមួយគឺលោកដាវីតគឺគាត់ចាស់ខ្លាំងមែនទែនហើយក៏គាត់បានសាងសង់ព្រះវិហារសម្រាប់ព្រះអង្គ Okay, so why I share this life because so it is recorded
in the Bible for David's whole life. អញ្ចឹងហើយបានជាគាត់និយាយចឹងដោយសារតែបានចែងក្នុងព្រះគម្ពីរនៅក្នុងជីវិតរបស់លោកដាវីត Why recorded so detailed for David? Because David set an example for us. We can follow him how to pursue the Lord. អញ្ចឹងហើយបានជាចែងមកក៏ជ្រាលជ្រៅសម្រាប់លោកដាវីតសម្រាប់ជីវិតរបស់គាត់ដោយសារតែគាត់ចង់ឲ្យយើងយកសម្រាប់តាមគាត់ឲ្យយើងនឹងចេះថ្វាយបង្គំកាន់ព្រះអង្គចេះទៅចូលចិត្តព្រះអង្គ Okay, so can I have the next slide? And can someone read for us from verse 1 to verse 6? Verse 1 to verse 6. Can I have Simeon? Can you read for us from 1 to 6 in Khmer? ខំមួយខំ Psalm 63. Psalm 63. អោព្រះអង្គម្ចាស់អើយព្រះអង្គពិតជាព្រះរបស់ទូបង្គំមែនព្រះអង្គស្វែងរកទូបង្គំស្វែងរកព្រះអង្គទូបង្គំចង់នៅក្បែរព្រះអង្គណាស់ទូបង្គំចង់នៅជាប់ជាមួយនឹងព្រះអង្គដោយដីស្ងួតបែកក្រហែងត្រូវការទឹកទូបង្គំបានឃើញព្រះអង្គនៅក្នុងទីសក្ការៈទូបង្គំបានឃើញរទ្ធីនុភាពនិងសេរីរុងរឿងរបស់ព្រះអង្គបិទព្រះハរតីមេត្តាករុណារបស់ព្រះអង្គប្រសើរលើសជីវិតទៅទៀតទូបង្គំនឹងពោពាក្យសរសើរដង្កើងសេរីរុងរឿងរបស់ព្រះអង្គទូបង្គំនឹងអរព្រះគុណព្រះអង្គអស់មួយជីវិតទូបង្គំហើយទូបង្គំនឹងលើកដៃថ្វាយបង្គំព្រះនាមរបស់ព្រះអង្គទូបង្គំនឹងសបាយមានទុក្ខឧត្តមរមនានិងទូបង្គំនឹងបន្លឺសម្លេងឡើងច្រៀងសរសើរដង្កើងព្រះអង្គនៅពេលទូបង្គំចូលដំណេកទូបង្គំនឹងនឹកដល់ព្រះអង្គនឹងពេញមួយយប់ទូបង្គំរិះគិតអំពីព្រះអង្គ Ogun, can I have the next slide? Continue to read from 7 to 11. Can I invite Milia to read for us? million not here Oh, no, Milia, not here. Okay, so can I have some other? Can I have the sister? You read together. Can you read together for us from 7 to 11? បងស្រីបងឯងអានអស់គ្នាបងខ7ដល់ខ11ចំពោះទី63កាន់មីក្រូមួយបងណាគេអានកាន់មីក្រូមួយ បិទព្រះអង្គជួយទូបង្គំច្រៀងយ៉ាងសប្បាយក្រោមម្លប់បារមីព្រះអង្គចិត្តទូបង្គំនៅជាប់ជំពាក់នឹងព្រះអង្គជានិច្ចព្រះអង្គគាំទ្រទូបង្គំដោយព្រះចេស្តារបស់ព្រះអង្គរីឯអស់អ្នកដែលស្វែងរកបំផ្លាញជីវិតទូបង្គំសូមឲ្យគេធ្លាក់ទៅក្នុងរណ្ដៅដ៏ជ្រៅសូមឲ្យគេត្រូវស្លាប់ដោយមុតដាវសូមឲ្យគេបានទៅជាចំណីរបស់ចចកនៅពេលនោះព្រះរាជានឹងមានអំណរដោយព្រះនាមព្រះអង្គម្ចាស់អ្នកណាស្បត់ក្នុងនាមព្រះនាមនោះកុហកនឹងត្រូវបាត់មាត់សូនឈឹងទៅ Okay, Ogun. Can I have the next slide? So you know this photo. So it tells us where the place of wilderness. អញ្ចឹងគឺកន្លែងហ្នឹងគឺនៅកន្លែងវារហោស្ថាន Yeah, you know, for David, he has to escape at that time for these Psalms. At that time, David had to escape from the enemies. So he go to the wilderness. អញ្ចឹងគឺដូចលោកស្ដេចដាវីតដែរពេលហ្នឹងគឺគាត់ត្រូវរត់គេចពីខ្មាំងត្រូវរបស់គាត់អញ្ចឹងគឺគាត់មកវារហោស្ថាន In the wilderness, can we find anything? អញ្ចឹងនៅវារហោស្ថានដែលយើងមានឃើញអីអត់ Well, nothing. Even no birds. See the sand. Only the sand. Okay, yeah, just nothing, right? But you know, here is a good background for David. He write down these psalms. អញ្ចឹងគឺសម្រាប់លោកស្ដេចដាវីតវិញគឺនៅវារហោស្ថានជាកន្លែងដែលល្អសម្រាប់គាត់ដើម្បីគាត់សរសេរសភៅទំនុកបង្កើន
Can I go through the verse 1 again and when we read together? អញ្ចឹង We យើងនឹង read អាន together verse 1. យើងនឹងអានខមួយទាំងអស់គ្នា Next slide, please. Can we this time can we read together in English? Can we read in English? យើងនឹងអាននៅអង់គ្លេសទាំងអស់គ្នា Yes. 1, 2, 3. Oh God, you are my God. Early will I seek you. My soul thirsts for you. My flesh longs for you. In a dry and thirsty and where there is no water. Okay. So you can see what a wilderness as we let you see. So a land dry and thirsty. យ៉ាអញ្ចឹងគឺដូចនៅវិរហស្ថានអញ្ចឹងគឺកន្លែងដែលដីគឺស្ងួតក្រហាយ If you pour the water into the very dry land, what will happen? អញ្ចឹងបើសិនជាយើងចាក់ទឹកចូលកន្លែងដីដែលស្ងួតក្រហាយតែមានអីនឹងមានរឿងអីកើតឡើងអត់ Yeah, the land will absorb the water immediately, and wow, the water will disappear when you put some water into the very very dry land, and then so yeah. អញ្ចឹងបើសិនជាយើងចាក់ទឹកចូលទៅគឺភ្លាមៗហ្នឹងដីនឹងស្រូបយកទឹកចូលទៅក្នុងតែម្ដងដោយសារតែដីហ្នឹងវាស្ងួតអញ្ចឹងមកភ្លាមៗហ្នឹងគឺទឹកនឹងចូលក្នុងដីតែម្ដង You know, this is the heart of David at that time when he go to the wilderness and his heart is feel thirst. Oh, I very thirsty, very thirsty. So when you feel thirsty, what will you do? អញ្ចឹងគឺដោយលោកស្ដេចដាវីតអញ្ចឹងគឺនៅពេលហ្នឹងគឺគាត់បានទៅវិរហស្ថាននៅពេលហ្នឹងគឺគាត់ស្រេកទឹកអញ្ចឹងបើសិនជាយើងស្រេកទឹកតែយើងនឹងត្រូវធ្វើអី Plug duck, is it? ញ៉ាំទឹក Yum duck, right? Yeah. When you feel very, very thirst, and then you will drink the water, right? អញ្ចឹងបើសិនជាយើងស្រេកទឹកយើងនឹងញ៉ាំទឹកឲ្យត្រូវអត់ Yeah. This is David's heart. David's heart admire and want to come into the Lord just as a thirsty heart. ចាអញ្ចឹងគឺដូចលោកដាវីតអញ្ចឹងដូចដួងចិត្តរបស់គាត់កំណត់របស់គាត់គឺគាត់តែងតែចង់ចូលចិត្តព្រះអង្គ And brothers and sisters, for you every day when you wake up in the early in the morning, will you seek the Lord? ចាអញ្ចឹងបងប្អូនមកស្រីតើគាត់ចង់សួរថាអញ្ចឹងបើយើងងើបពេលព្រឹកតើយើងចូលទៅកាន់ព្រះអង្គអត់ Yeah,ចូលទៅកាន់ here ព្រះអង្គអត់ David say, here David say, oh God, you are my God. Early will I seek you. ចាអញ្ចឹងដោយនៅក្នុងនេះចឹងគឺអបព្រះជាម្ចាស់អើយព្រះអង្គពិតជាព្រះជាម្ចាស់នៃទូបង្គំមែនទូបង្គំនឹងស្វែងរកព្រះអង្គ And every day, do you feel thirsty for the Lord? អញ្ចឹងតើយើងរៀងរាល់ថ្ងៃតើយើងស្រេកឃ្លាននៅខាងផ្នែកព្រះវិញ្ញាណខ្វះនៃការចូលទៅកាន់ព្រះអង្គអត់ Yeah, you know, this is what as for us, for each of the brothers and sisters. So it is the needs of our spirit and soul. យ៉ា This is what our desire for the Lord. យ៉ាអញ្ចឹងគឺតែហ្នឹងគឺជាតម្រូវការរបស់ខាងផ្នែកវិញ្ញាណរបស់យើងគ្នាអញ្ចឹងគឺព្រះអង្គបានបង្កើតមកគឺយើងគ្នាក៏ឃ្លាននៅខាងផ្នែកព្រះវិញ្ញាណដែរគឺចូលទៅកាន់ព្រះអង្គ And when you feel thirsty, you come into the Lord. You must enjoy His love and His abundance. យ៉ាអញ្ចឹងបើសិនជាយើងមានអារម្មណ៍ថាស្រេកឃ្លាននៅខាងផ្នែកព្រះវិញ្ញាណគឺយើងអាចចូលទៅកាន់ព្រះអង្គយើងគ្នាក៏អាចទៅវាជាមួយនឹងក្តីស្រឡាញ់របស់ព្រះអង្គបានដែរ So David, so when he come into the Lord, he looked for the Lord in the sanctuary. In the sanctuary means the sanctuary is the place people come into the Lord to worship in the Yeah. Old Testament. ចាអញ្ចឹងគឺលោកដាវីតក៏តែងតែមើលនៅក្នុងទីសក្ការៈគឺមានមនុស្សតែងតែមានមនុស្សមកថ្វាយបង្គំព្រះអង្គគឺនៅក្នុងសម្ព័ន្ធមេត្រីចាស់ So David remember now he was
was escaped and go to the wilderness. But David remember his early days. He go to the sanctuary to worship God, and then he see God's power and glory. អញ្ចឹងគឺលោកដាវីតគាត់នឹកចាំពីថ្ងៃដំបូងរបស់គាត់ដែលគាត់បានទៅទីសក្ការៈអញ្ចឹងគឺនៅពេលដែលគាត់បានរត់គេចពីខ្មាំងស្រីរបស់គាត់មកទីរហោស្ថានអញ្ចឹងគឺគាត់នៅពេលផឹកក៏គាត់ងើបទៅទីសក្ការៈដើម្បីថ្វាយបង្គំព្រះអង្គគឺនៅពេលហ្នឹងគឺគាត់បានឃើញឥទ្ធិនាមភាពព្រះអង្គសេរីរឿងរបស់ព្រះអង្គ You remember last time I shared the Psalms 27. So there a great a great team of soldier and enemy encamp around David. អញ្ចឹងតែយើងចាំបានអត់នៅពេលមុនគឺគាត់បានចែកពីទរណកើនចំពោះទីទាំង22ទាំង23អញ្ចឹងគឺ27អញ្ចឹងគឺទី27អញ្ចឹងនៅពេលហ្នឹងគឺមានកងទ័ពជាច្រើនមកគាត់ជំវិញស្ដេចដាវីត And so what is in the mind of David is not the environment, so many enemies, so he get frightened. No, he do not fear because he looked onto the Lord. អញ្ចឹងនៅពេលហ្នឹងគឺមានកងទ័ពជាច្រើនមកគាត់ជំវិញគាត់ប៉ុន្តែគឺគាត់អត់គិតភ័យខ្លាចថាអូភ័យខ្លាចគេសម្លាប់ចោលហើយអីគឺគាត់អត់មានភ័យខ្លាចទេអញ្ចឹងគឺក្នុងគំនិតរបស់គាត់គឺគាត់អត់មានគិតអីទាំងអស់គឺគាត់នៅពេលដែលគាត់ជួបរឿងទាំងហ្នឹងគឺគាត់តែងតែចូលទៅកាន់ព្រះអង្គគាត់សម្លឹងទៅមើលកាន់ព្រះអង្គគាត់ជឿទុកចិត្តលើព្រះអង្គ And he see the God's power and his glory. អញ្ចឹងគឺគាត់បានឃើញឫទ្ធានុភាពរបស់ព្រះអង្គហើយនឹងសេរីរឿងរបស់ព្រះអង្គ And it is always will change. If we behold the Lord, and it is the beginning of our transforming. As last time I shared, beholding is a beginning to transform. That is when you look. អញ្ចឹងគឺការសម្លឹងមើលទៅកាន់ព្រះអង្គគឺវាជាចំណុចចាប់ផ្ដើមនៃការផ្លាស់ប្ដូរចិត្តគំនិតរបស់ពួកយើងទាំងអស់គ្នា And so I hope that brothers and sisters keep this practice in your whole day as follow David's practice. So something happened. អញ្ចឹងគឺគាត់សង្ឃឹមថាយើងទាំងអស់គ្នាតែងតែមានទម្លាប់មួយយ៉ាងល្អគឺដូចស្ដេចដាវីត And something happened make you fear, make you worry, make you sad. Immediately look onto the Lord. អញ្ចឹងបើសិនជាមានរឿងអ្វីមួយបើធ្វើឲ្យយើងភ័យខ្លាចធ្វើឲ្យយើងព្រួយបារម្ភយើងទាំងអស់គ្នាក៏អាចធ្វើដូចស្ដេចដាវីតដែរអញ្ចឹងគឺយើងសម្លឹងមើលទៅកាន់ព្រះអង្គយើងជឿទុកចិត្តលើព្រះអង្គ And we read together in English verse 3 only together in English អ្នកនរគ្នានឹងអានទំនុកដង្កើងចំពោះទី63ខទី3នៅក្នុងភាសាអង់គ្លេសទាំងអស់គ្នា 1 2 3 because your loving kindness is better than life my lips shall praise you. Okay, so when you look onto the Lord, so you will feel his loving kindness. You will enjoy, you will enjoy his love, his loving kindness. អញ្ចឹងបើសិនជាយើងស្រឡាញ់មើលទៅកាន់ព្រះអង្គអ្នកនរគ្នានឹងឃើញពីផាតីមេត្តាករុណារបស់ព្រះអង្គ Only his love can satisfy your heart. អញ្ចឹងមានតែសេចក្តីស្រឡាញ់របស់ព្រះអង្គទេដែលអាចបំពេញចិត្តពីអ្នកនរគ្នា Only his love will give you strength. មានតែសេចក្តីស្រឡាញ់របស់ព្រះអង្គទេដែលអាចផ្ដល់កម្លាំងចិត្តពីអ្នកនរគ្នា So we quote an example when David so here as last time we also shared before. So the second Samuel chapter 15. So at that time David was rebelled by his son Absalom. អញ្ចឹងគឺដូចនៅក្នុងសភៅ2សាមយូអែលអញ្ចឹងនៅពេលហ្នឹងគឺស្ដេចដាវីតត្រូវបានចាប់ដោយកូនរបស់គាត់ You know at that time David's situation is very very dangerous. អញ្ចឹងនៅពេលហ្នឹងគឺកលសារបស់លោកដាវីតគឺ
វាគ្រោះថ្នាក់ខ្លាំងមែនតើ You know, Absalom raised up the whole nation, hold the people against David. អញ្ចឹងនៅពេលហ្នឹងកូនរបស់លោកស្ដេចដាវីតគឺបាននាំមនុស្សជាច្រើនដើម្បីបដិសេធនឹងស្ដេចដាវីត And even David, a very, very good friend, his name is Ahithophel. So Ahithophel, his very, very good friend, is a very, very wise man. So also against David. សំបីតែបរិសម្នាក់នោះគឺយើងមកស្គាល់ឈ្មោះគាត់គេគឺបានហៅខ្លាំងមែនតើអញ្ចឹងសំបីតែមិត្តភក្តិស្និទ្ធរបស់លោកស្ដេចដាវីតក៏បដិសេធនឹងគាត់ដែរ And David have to escape. Even he has no time to wear the shoe. The shoe. អញ្ចឹងពេលហ្នឹងគឺលោកដាវីតគឺគាត់ត្រូវតែរត់ចេញសំបីតាគាត់រត់ចេញដល់ថ្នាក់គាត់ភ្លេចពាក់បេជើងគឺគាត់បញ្ញាបញ្ញាខ្លាំងមែនតើពេលហ្នឹង So he has to escape with barefoot. Barefoot. អញ្ចឹងនៅពេលហ្នឹងគឺគាត់ត្រូវរត់ចេញដោយទូផ្លែឈើលើក្បាលរបស់គាត់ And what the Bible tells us, David, when he went up, get away, he cried, he wept, he cried, and then he was very, very sad, and also went barefoot. អញ្ចឹងគឺនៅក្នុងព្រះគម្ពីរបានចែងមកថានៅពេលដែលស្ដេចដាវីតគាត់បានចាកចេញគាត់បានរត់ទៅពីកន្លែងហ្នឹងគឺគាត់ពិតជាក្រៀមក្រំចិត្តខ្លាំងមែនទែនហើយក៏គាត់យំដែររួមយំទាំងរត់ទាំងយំទាំងទូផ្លែឈើលើក្បាល And you can see this situation is very, very dangerous for Yeah. David. Yeah, On nhưng one mà hand cái- was enemies. Yes. អញ្ចឹងមើលកន្លែងហ្នឹងទៅគឺស្ដេចដាវីតគឺកន្លែងហ្នឹងពេលហ្នឹងគឺពេលដែលគ្រោះថ្នាក់សម្រាប់គាត់គឺម្ខាងគឺសត្រូវរបស់គាត់ Okay. So can you see the PowerPoint 32? Can we read the 32? That part of the words. ហើយយើងមើល Okay. នៅក្នុង 32. ហ្នឹងទៅគឺ32 Brother Francis, because our projector is it's how to say like, it's not enough cannot see completely. Oh, okay, okay. So projector cannot see completely, right? Yeah. Never mind. Okay, just okay. I Just, just that okay. You read là 32. Okay, I read Yeah. Now it happened when David had come to the top of the mountain where he worshipped God. Okay, stop here. So, what did David go is he go to the top of the mountain where he worshipped God before. អញ្ចឹងគឺស្ដេចដាវីតនៅពេលហ្នឹងគឺគាត់បានទៅលើកំពូលភ្នំជាកន្លែងដែលគាត់បានថ្វាយបង្គំព្រះជាម្ចាស់គឺជាកន្លែងចាស់របស់គាត់ Yeah. So this is the way of David when he came across all the difficulties, all the tribulation. What he did first is he come into worship God. អញ្ចឹងនៅក្នុងជីវិតរបស់លោកស្ដេចដាវីតនៅពេលដែលគាត់ជឿយករឿងទុក្ខលំបាកគឺគេដេញតាមស្លាប់គឺគាត់តែងតែចូលទៅកាន់ព្រះអង្គជាមុនសិន And then his life changed, his heart changed. ហើយជីវិតរបស់គាត់បានផ្លាស់ប្ដូរហើយដួងចិត្តរបស់គាត់គំនិតរបស់គាត់ក៏បានផ្លាស់ប្ដូរដូចគ្នា Here the verse 3 tell us that David said, Lord, your love is better than life. អញ្ចឹងនៅក្នុងខទី3គឺស្ដេចដាវីតបានចែងថាសេចក្តីស្រឡាញ់របស់ព្រះអង្គគឺប្រសើរជាងជីវិតទៅទៀត It's not meaning that so he did not treasure life because he has escape from enemies. But when he see the love of the Lord, he do not fear. អញ្ចឹងគឺមិនមែនន័យថាគឺជីវិតរបស់គាត់អត់មានតម្លៃទេដោយសារតែពេលហ្នឹងគឺគាត់បានរត់គេចពីខ្មាំងសត្រូវរបស់គាត់អញ្ចឹងគឺគាត់តែងតែនៅពេលដែលគាត់ជួបទុក្ខលំបាកគឺគាត់តែងតែចូលទៅកាន់ព្រះអង្គ Okay, 3 to 5 again. 3 to 5 in Khmer. Can this time can Donna, can you read for us 3 to 5?
សូណាអានខ3ដល់ខ5 ត្បិតព្រះハរតីមេត្តាករុណារបស់ព្រះអង្គប្រសើរលើសជីវិតទៅទៀតទូលបង្គំនឹងពោពាក្យសរសើរនឹងការសេរីរុងរឿងព្រះអង្គទូលបង្គំនឹងអរព្រះគុណព្រះអង្គអស់មួយជីវិតទូលបង្គំហើយទូលបង្គំនឹងលើកដៃឡើងថ្វាយព្រះនាមព្រះអង្គទូលបង្គំនឹងបានសប្បាយមានសុខដងរមនាហើយទូលបង្គំនឹងបន្លឺសំឡេងឡើងច្រៀងសរសើរដំណើរព្រះអង្គ Okay, thank you. So here we can see, so when David is in the wilderness, so he fully involved himself in worshiping. អញ្ចឹងគឺយើងអាចឃើញថាអឺបាទដាវីតនៅពេលដែលគាត់នៅវីរហោស្ថានគឺគាត់កន្លែងហ្នឹងគឺគាត់បានផ្សាយគុំព្រះអង្គ Here it tells us in worshiping, we should have our whole body and our whole spirit involved in worshiping. អញ្ចឹងគឺនៅក្នុងការថ្វាយបង្គំព្រះអង្គទាំងរាងកាយទាំងមូលរបស់យើងព្រះវិញ្ញាណរបស់យើងទាំងមូលរបស់យើងគឺត្រូវតែអត់នៅមួយកន្លែងហើយត្រូវតែដូចជាលើកដៃលើកអីចឹងគឺយើងអត់នៅមួយកន្លែងទេ And so how we fully involved in worshiping? First of all, it's the lips. The lips, we use our lips to praise. អញ្ចឹងគឺដោយកន្លែងហ្នឹងអញ្ចឹងគឺយើងប្រើមាត់របស់យើងដើម្បីថ្វាយបង្គំព្រះអង្គ That means use lips means use our mouth and we voice out. We voice out, right? អញ្ចឹងគឺបានន័យថាយើងប្រើមាត់របស់យើងដើម្បីនិយាយឡើងស្រែកឡើងនិយាយទៅកាន់ព្រះអង្គ I remember one experience around several years ago. One moment I was very, very hurt because of some bad relationship with the brothers for some other people. អញ្ចឹងគឺគាត់បានចាំពេលមួយដូចជា7ឆ្នាំមុនយ៉ាអញ្ចឹងគឺគាត់មានតំណែងគឺគាត់មានអ្នកតំណងដូចជាឆ្លោះគ្នាអត់និយាយរកគ្នាជាមួយនឹងបងប្រុសម្នាក់ And I was also be misunderstood by the others. អញ្ចឹងគឺគាត់អត់បានយល់ពីអ្នកផ្សេងទេអត់បានយល់ពីអ្នកដទៃ And that moment I was very, very hurt and very, very sad. អញ្ចឹងនៅពេលហ្នឹងគឺគាត់ក្រៀមក្រំខ្លាំងមែនទែនគឺគាត់ពិបាកចិត្តពេលហ្នឹង I still could remember that moment for almost 1 hour. I just sang the hymns to the Lord អញ្ចឹងគឺគាត់ចាំបានពេល repeatedly. ហ្នឹងគឺប្រហែលជាគាត់ប្រើប្រាស់រយៈពេលហើយជាង1ម៉ោងដើម្បីជាងសរសើរនឹងកាន់ព្រះអង្គជាងទៅកាន់ព្រះអង្គអត់ជាងហើយជាងទៀតជាង I still remember, yes, I still remember the hymns I sing is Lord, look into the Lord, do not be sad, look into Him. អញ្ចឹងគឺគាត់ចាំបានដែរថាបទចម្រៀងហ្នឹងគឺសម្លឹងមើលកាន់ព្រះអង្គយើងកុំពិបាកចិត្តយើងកុំក្រៀមក្រំ And then my heart was comforted. ហើយទៅពេលហ្នឹងគឺគាត់ដួងចិត្តរបស់គាត់គឺបានប្រសើរឡើង And so, brothers and sisters, I really hope that you also build up a life of singing the hymns to the Lord. អញ្ចឹងគឺគាត់សង្ឃឹមថាយើងក្នុងជួយប្រយោជន៍គ្នាការរស់នៅរបស់យើងគ្នាគឺយើងគ្នាក៏អាចជាងទៅកាន់ព្រះអង្គដូចជាគាត់ដែរ And also, what did David do when he worshipped the Lord? He lift up his hands to worship. អញ្ចឹងគឺដោយស្ដេចដាវីតតាមពេលដែលគាត់ថ្វាយបង្គំព្រះអង្គគឺគាត់តែងតែលើកដៃរបស់គាត់លើកឡើងលើដៃពីរ Yeah, I hope that sometimes when you feel you are weak, you can raise up your hands. Lord, help me. អញ្ចឹងនៅពេលដែលយើងទន់ខ្សោយពីអ្នកគ្នាក៏អាចលើកដៃឡើងហើយយើងអាចថាទៅកាន់ព្រះអង្គព្រះស៊ូសូមព្រះអង្គជួយទូបង្គំ Lord, embrace me. ព្រះស៊ូសូមព្រះអង្គអបអរសាទរទូបង្គំ Yeah, so you use your hand so as not know that you need Him. អញ្ចឹងគឺយើងលើកដៃហ្នឹងបានន័យថាដៃឡើងលើហ្នឹងដើម្បីបញ្ជាឲ្យព្រះស៊ូដឹងថាយើងអ្នកគ្នាហ្នឹងត្រូវការព្រះអង្គ
ត្រូវការព្រះអង្គដើម្បីឲ្យជួយពីអ្នកគ្នា And we put the trust to God. ហើយអ្នកគ្នាក៏ I need ដូច you. ជាអ្នក I គ្នា trust you. ដូចជាអ្នកគ្នាជឿទុកចិត្តលើព្រះអង្គដូចគ្នា Yeah. I hope that you can also try to keep this practice. Throughout your day, if you ask the Lord to help you, or you say, I trust you, you can, Lord, I trust you. អញ្ចឹងនៅក្នុងអររបស់អ្នកគ្នាក៏គាត់សង្កត់ថាអ្នកគ្នាតែងតែរក្សាអឺជំនាញទម្លាប់មួយហ្នឹងតែតែងតែចូលទៅកាន់ព្រះអង្គជឿទុកចិត្តលើព្រះអង្គជាងវត្តមានទៅកាន់ព្រះអង្គហើយជឿទុកចិត្តលើព្រះអង្គ And also, how David involved in worshiping, he say, my mouth shall praise you with joyful lips. អញ្ចឹងគឺតែតាវិញនៅពេលដែលគាត់ស្វែងគុំព្រះអង្គគឺមាត់របស់គាត់នឹងជឿនរស័ព្ទនឹងកាន់ព្រះអង្គបន្លឺសំឡេងជឿនរស័ព្ទនឹងកាន់ព្រះអង្គ Can you show your joyful lips to your neighbor? តែយើងអាចបង្ហាញមាត់សរស័ព្ទនឹងកាន់តែថាមាត់ដែលពុះពេញដោយស្នាមញញឹមទៅកាន់បងប្អូនស្រីយើងបានអត់ Oh, okay. Sorry. I cannot see your joyful lips because of the mask. Oh, okay. Don't now demonstrate, right? A joyful lip. Yeah. Okay. Tell your neighbor. Use your finger to tell your neighbor. Joyful lip. អាច Joyful ធ្វើដៃ lip. យើងប្រាប់ទៅកាន់បងប្អូនស្រីយើងបានថា joyful live យើងក៏អាចធ្វើដែរគឺស្នាមញញឹម And what is sad lips? What is sad lips? អញ្ចឹងតើប្របីមាត់ពិបាកចិត្តយើងធ្វើមិនធ្វើចាញឹមចា So, so remember, every time try to have your joyful lips to come into the Lord. ជាងអពេលនៅពេលដែលយើងចូលគ្នាជួយទៅកាន់ព្រះអង្គយើងអ្នកគ្នាក៏អាចប្រើប្រាស់មាត់ដែរពោពេញទៅដោយស្នាមញញឹមពោពេញទៅដោយសេចក្តីអំណរដើម្បីជួយទៅកាន់ព្រះអង្គ Yeah, brothers and sisters, fall in love, have fellowship with the Lord, so our heart will be satisfied and we are happy. អញ្ចឹងបើសិនជាអ្នកគ្នាពោពេញដោយការរីករាយជាមួយក្តីស្រឡាញ់ព្រះអង្គអ្នកគ្នាគឺនឹងបានប្របីមាត់គឺពោពេញដោយសេចក្តីអំណរដូចជាអញ្ញឹមខ្ជិបតែម្ដង So sabay សុខសប្បាយ Okay. So and okay, so can we read together in English? តើអ្នកគ្នាអាចអានជាភាសាអង់គ្លេសទាំងអស់គ្នាបានអត់ Okay, okay. អូខេ 1, 2, 3. When I remember you on my bed, I meditate on you in the night watches. Okay. So here we can see someone he escaped from the enemies. But sometimes when you are worried, so you will not sleep well. អញ្ចឹងនៅកន្លែងហ្នឹងគឺគាត់ដាវីតតែម្ដងគឺបញ្ជាក់ដោយសារដាវីតគាត់បានគិតពីខ្វាំងស្រូវរបស់គាត់អញ្ចឹងបើសិនជាយើងភ័យខ្លាចយើងព្រួយបារម្ភហើយជាយើងគេងលក់អត់ស្រួលទេ Sometimes there are so many thoughts. Oh, maybe I will die tomorrow because someone seek my life. អញ្ចឹងប្រហែលជាយើងគិតថាប្រហែលជាស្អែកខ្ញុំត្រូវស្លាប់ហើយដោយសារតែគេរកសម្រាប់រកអីចឹងទៅ And so sometimes there are so many things worries, so you cannot sleep well and always think of the bad things. យើងប្រហែលជាមានរឿងជាច្រើនដែលធ្វើឲ្យយើងព្រួយបារម្ភធ្វើឲ្យយើងភ័យខ្លាចដែលធ្វើឲ្យយើងអត់អាចគេងលក់បានស្រួលហើយយើងតែងតែគិតពីរឿងអាក្រក់មួយហ្នឹង But what did David do when he slept? So he remember the love of the Lord. អញ្ចឹងតើនៅពេលដែលលោកស្ដេចដាវីតនៅពេលដែលគាត់គេងតែគាត់ធ្វើមិនអញ្ចឹងគឺគាត់នឹកចាំពីព្រះអង្គគាត់គិតពីសេចក្តីស្រឡាញ់របស់ព្រះអង្គ Okay, I really hope that brothers and sisters, you can also build up a habit before you sleep, and you can pray to the Lord to sleep well. អញ្ចឹងគឺយើងក៏អាចដូចស្ដេចដាវីតដែរអញ្ចឹងគឺមុនពេលដែលយើងគេងក៏យើងអាចអធិដ្ឋានទៅកាន់ព្រះអង្គដើម្បីឲ្យយើងអស់គ្នាអាចគេងលក់ស្រួល Sometimes you can tell the Father, "Oh, Abba, I sleep now. I sleep in your bosom." អញ្ចឹងក៏ពេលខ្លះយើងទាំងអស់គ្នាក៏អាចប្រាប់ទៅព្រះបិតាដែលយើង
vì nó này đại quân có thán xui nhưng có ai chẹp ra bài đa ban tha ra bài đa tôi bằng cung cây nhà lại nè tôi bằng cung cây những không pha tay được on cứ yeah And then you must sleep well. chẳng chẳng cứ phải chia vào to bây giờ cả thanการphát ra bài đa ha phải chỉยังcây đùa sủa một đôi quạt chẳng cái khúc những đôi quạt thường mình chẳng No, next one. Oh. Okay. So, and maybe we try to end up. So with a 7 and 7, 8, we read together. We read together in English. តោះនឹងមុនពេលដែលយើងអ្នកគ្នាបញ្ចប់ការប្រជុំយើងគ្នាយើងនឹងបញ្ចប់ដោយខទី7និងខទី8 1, 2, 3. Because you have been my help, therefore the shadow of the wing I will rejoice. My soul follows close behind you. Your right hand upholds me. I'm not sure whether do you play a game called Eagle and the Chicken. Người ta lên gà mấy cái chọc climb lại con mon nữa. Okay. So how to play the eagle and the chicken? Cái miên ít chọc mon. Okay. game tông của tôi kia Cái tông của tôi kia cái đinh chập chập con thôi con cút khôi rồi. Yeah. And so the chicken will hide behind the hen, right? dạ chân cứ con món nâng nơi khỏi mấy món And when he hide behind the hen, the eagle cannot catch him, right? dạ chân cứ bà xin thì dân nơi khỏi mấy món con món nơi khỏi mấy món và hai chia bên bên bảo giang mà chọn chấp hai chỉ chấp bát bá này mấy món cà phê Yeah. So you see David how David changed before go back before David he was escaped but he came to worship God. dạ chân cứ đôi style là việt đại chân ở bên đại con bạn chạy tranh mau hai cứ có tay tại phải một công bọn được kia And then he sang the hymns. hay có con trường bắt tập luyện làm bài phải một công bọn He raised up the hands. một lực đại lang He has a joyful lips to worship. cứ con bố bên đại nam nhâm And then he always think of the love of the Lord. hai cô các bạn đặc con của bà con cứ con tay tại tất bị sự đại phản là việc on And then his full attention is onto the Lord. chân cứ lúc này các bà con ngoài về con với cứ được nông bọn And he looked down on the enemies. Enemies. He looked down the enemies. hai có con ban mưa xẻ sự đại của con And here David also he say he rejoiced. That means he shout for joy. chân cái này nâng cứ con David ban để tha I will rejoice chân cứ ban để tha cứ con nâng giải đài mà nó He rejoiced because he is under the shadow of the wings of the Lord. chân đó sao ta con giải đài nó là sao ta con nơi cao một lô bật bò bật chìm cha mà lô ba đồng bay bò bật chìm cha chân cứ con đừng giải đài ổng nó And then this is David's prayer to God. So I follow you closely. chân nơi cái này nâng cứ lại là sai David con ban à thằng là cần phải And Lord's right hand upholds me. hay cứ đây khả năng là bọn cứ đi cứ control từ bằng cung chỉ này And so, brothers and sisters, for your life, what is victory? Victory starts in your heart first. giờ chân cứ được không cho mình bảo gì nó nè chơi dịp nhé dân trong ban chơi dịp nè cứ chập ram rồi vì trên bị đun cho bảo bị nó thế sân And so, do not fear the difficulties. Do not fear something it is bad. dân cũng phải khaiในเรื่องเอาไว้ด้วยก็ยินออกเรียกให้คลายในเรื่องกรอก
យើងកុំភ័យខ្លាច because in God we trust. អញ្ចឹងយើងអ្នកគ្នានឹងនៅព្រះដែលខ្ញុំទើបជាទុកចិត្ត And then, so even in difficulties, you come into Him, pray to Him, and worship Him. Oh, you find your heart was upgraded, raised up. អញ្ចឹងបើសិនយើងជឿទុកជួបទុកលំបាកយើងភ័យខ្លាចយើងព្រួយបារម្ភយើងអ្នកគ្នានឹងចូលទៅកាន់ព្រះអង្គយើងជឿទុកចិត្តលើព្រះអង្គនោះហើយគឺដួងចិត្តរបស់យើងអ្នកគ្នានឹងបានប្រសើរឡើង And you have assurance God must help you. តែយើងនឹងមាន You ការ are ធានា sure. យើងនឹងមានការធានា Yes. ពីព្រះអង្គ Yes. Okay, so after all, can we end up this Psalms 63 with the last verse 11? Next slide, please. Okay, so we end up, and then can someone read for us in Khmer 11? អញ្ចឹងគឺអ្នកគ្នាមុនការបញ្ចប់អ្នកគ្នាយើងនឹងអានខទី11ដើម្បីបញ្ចប់ការប្រជុំរបស់អ្នកគ្នា ពេលនោះព្រះរាជានឹងមានអំណរដោយព្រះនាមព្រះជាម្ចាស់អ្នកណាស្បត់ក្នុងព្រះនាមព្រះជាម្ចាស់អ្នកនោះនឹងលើកដង្កើងព្រះអង្គរីឯអស់អ្នកដែលចូលចិត្តនិយាយកុហកនឹងត្រូវបាត់មាត់សូន្យឈឹងទៅ Okay, so we can see, but the king shall rejoice in God. So that means, the king is David. So David will rejoice in God. អញ្ចឹងគឺស្ដេចនឹងប្រកាសជាពោពេញដោយសេចក្តីអំណរហើយអញ្ចឹងគឺដោយស្ដេចដាវីតគឺគាត់មានសេចក្តីអំណរនៅក្នុងព្រះអង្គ And then, that this psalm tells us the Lord David, he rejoiced in him and he foresee the coming victory. ពេលហើយគឺតែដោយសារតែព្រះបាទដាវីតក៏បានរីករាយជាមួយនឹងព្រះអង្គមានអំណរជាមួយនឹងព្រះអង្គហើយនេះហើយបានជាគាត់អាចឃើញពីជ័យជំនះរបស់គាត់នៅថ្ងៃខាងមុខ Yes. So I stop here. Can if I also invite some of our sister in the Zoom, Sister Kisam or Sister Wing Yan, do you have something you can also share one point we can have you can have you are welcome to have to some sharing. Okay, let me share some feelings. Maybe I need your translation to other sister and brother in the church. Okay. From Brother Frankie's sharing, the example of the game of eagle and chickens, that helps me to it reminds me to follow close behind the Lord. That I can translate. អញ្ចឹងគឺ Okay. បានការចែកម្លែករបស់ Brother Frankie ក៏គាត់ចាប់អារម្មណ៍នឹងហ្គេមស្អីគេតោងអតុយមកដឹងហ្គេមនោះឈ្មោះគេអាហ្គេមស្អីគេចាប់កូនវ៉ាន់អញ្ចឹងគឺបានដើម្បីឲ្យគាត់យល់បន្ថែមទៀតថាគឺដើម្បីឲ្យគាត់អាចដើរតាមព្រះអង្គជិតស្និទ្ធជាមួយនឹងព្រះអង្គបន្ថែមទៀត Yes. I do not fear of anything. អញ្ចឹងគឺគាត់អត់ភ័យខ្លាចជាមួយនឹងរឿងអ្វីៗទាំងអស់ Because the Lord uphold me. ដោយសារតាដៃខាងដៃរបស់ព្រះអង្គគឺតែងតែជួយគ្រប់គ្រងពីនោះគ្នា He can save me from the bad feelings or the environment I struggling or I'm afraid. អញ្ចឹងគឺព្រះអង្គអាចសង្គ្រោះគាត់អាចជួយគាត់ឲ្យចេញពីគំនិតអាក្រក់ហើយនឹងអញ្ចឹងគឺជួយគាត់ចេញពីរឿងអ្វីទាំងអស់ And I also experience that really I come to the Lord, my heart will be rejoiced and get refreshed. អញ្ចឹងគឺ
គឺវាពិតប្រកបខ្លាំងមែនទែននៅពេលដែលគាត់ចូលទៅកាន់ព្រះអង្គគឺដួងចិត្តរបស់គាត់គឺពោរពេញដោយសេចក្តីអំណរគឺគាត់នឹងស្រែកដោយអំណរនៅពេលដែលគាត់ចូលទៅកាន់ព្រះអង្គ Okay, thank you. អរគុណ Tuesday, brother and sister. សួស្តី Cream chomo wing yang. I try tek. I very love David ចឹងគឺគាត់ពិតជាចូលចិត្តស្ដេចដាវីតខ្លាំងមែនទែន because I feel he have his faithful present យ៉ាចឹងគឺ because yes continue although they have so much difficult but he have the one way is come close the law so early យ៉ាចឹងគឺគាត់ពិតជាចូលចិត្តស្ដេចដាវីតខ្លាំងមែនទែនមិនថាគឺគាត់ជំនឿរបស់គាត់គឺគាត់មានជំនឿទើជឿទុកចិត្តលើព្រះអង្គខ្លាំងមែនទែនទោះបីគាត់ជួបទើរឿងបាបអ្វីខ្លះឬត្រូវគេដេញតាមសម្លាប់ក៏គាត់អភ័យខ្លាចដែរចឹងគឺនៅពេលដែលគាត់ជួបរឿងអស់ទាំងហ្នឹងគឺគាត់តែងតែជ្រើសរើសរបស់ម្យ៉ាងគឺគាត់ជ្រើសរើសចូលទៅកាន់ព្រះអង្គ David has thirsty heart in the morning I feel we also have the thirsty heart to seek the Lord យ៉ាងចឹងគឺស្ដេចដាវីតគឺគាត់មានដងចិត្តមួយដែលគាត់តែងតែស្រែកឃ្លានត្រូវការចូលទៅកាន់ព្រះអង្គដូចជាពីអ្នកគ្នាដែរអ្នកគ្នានៅពេលព្រឹកក៏អ្នកគ្នាត្រូវការចូលទៅកាន់ព្រះអង្គដូចគ្នា and David have to use his whole body to come close to the Lord ចឹងគឺស្ដេចដាវីតគឺគាត់ត្រូវការរាងកាយរបស់គាត់ទាំងមូលដើម្បីចូលទៅកាន់ព្រះអង្គ he have joyful lips and raise up his hands he used whole body to come close to the Lord ចឹងគឺស្ដេចដាវីតគឺគាត់ត្រូវការគាត់លើកងាកក្បាលគាត់ឡើងលើលើកដៃរបស់គាត់មាត់របស់គាត់ពុពេញដោយស្នាមញញឹមគឺគាត់ប្រើប្រាស់រាងកាយទាំងមូលរបស់គាត់ដើម្បីចូលទៅកាន់ព្រះអង្គ Thank you អរគុណ Okay. I also try I'm Priscilla. គឺគាត់ Yeah, ជា I ស៊ីឡា love this psalm so much. ចឹងគឺគាត់ពិតជាចូលចិត្តខងពីនឹងខ្លាំងមែនតើរំកាន Encourage me so much. ចឹងគឺលើកទឹកចិត្តគាត់ខ្លាំងមែនតើ No matter the problem, the difficulty, how big, how hard are we face. ចឹងមិនថាទុរបាកធំប៉ុណ្ណាធំប៉ុណ្ណមេឃទោះបីយើងជួបទុរបាកខ្លាំងប៉ុណ្ណាក៏ដោយ When we come before the Lord, ទៅពេលដែលមានអ្នកគ្នាមកនៅខាងមុខប្រភពរបស់ប្រជាម្ចាស់ all can solve. ចឹងរឿងអ្វីៗទាំងអស់គឺនឹងបានដោះស្រាយ Yeah, you can break through. អ្នកគ្នានឹងអាចឆ្លងកាត់វាបាន So let's encourage each other. យើងអ្នកគ្នាលើកទឹកចិត្តយើងបងប្អូនមកស្រីរបស់យើង Yeah, the most important thing, yeah, is drawing near the Lord. ចឹងរឿងមួយដែលសំខាន់ខ្លាំងបំផុតយើងក៏អាចលើកទឹកចិត្តបងប្អូនស្រីរបស់យើងអ្នកគ្នាចូលទៅកាន់ព្រះអង្គ Okay. Okay. Good. So hi. Yes. And we have some grouping time. You can also share some experience. Say if you use your whole body, say sing hymn with your lips, joyful lip, or raise up your hand, and some kinds of practices rejoicing.
I mean, shout for joy. So, can help you. So you can also share some of these kinds of experience, so that we can also encourage for one another how to walk along, keep a good uh, fellowship with the Lord.ចាំបាច់ Okay, so we end up here. យ៉ាចឹងគឺយើងនឹងបញ្ចប់ការជួបអ្នកគ្នាធំហ្នឹងអញ្ចឹងគឺយើងអាចចែកចាយពីបទពិសោធន៍របស់យើងអ្នកគ្នានៅពេលដែលយើងអ្នកគ្នាប្រើប្រាស់រាងកាយទាំងមូលរបស់យើងចុចគិតព្រះអង្គគ្នាហើយអ្នកគ្នាមានបទពិសោធន៍អីខ្លះនៅពេលដែលយើងអ្នកគ្នាចុចកាន់ព្រះអង្គ